ការដែលយើងចង់បានភាពដែលហៅថាយុត្តិធម៌និងឯករាជ្យយុត្តិធម៌ក្នុងទីនេះនិងឯករាជ្យក្នុងទីនេះក្នុងការដែលយើងចេញមតិសេរីភាពក្នុងការដែលចូលរួមជាមួយរដ្ឋហ្នឹងដែលសហការជាមួយរដ្ឋក្នុងការបង្កើតជាច្បាប់មួយសម្រាប់ជនជាតិដើមអានេះយើងសូមឲ្យរដ្ឋហ្នឹងមានភាពយុត្តិធម៌ក្នុងការដែលបង្កើតជាច្បាប់ឲ្យជនជាតិដើមទទួលស្គាល់ជនជាតិដើមគួយការដែលបង្កើតហ្នឹងតាមដែលខ្ញុំកណាយល់ណាឆ្វេងយល់មើលមតិដែលយល់ដែលថាយើងជាខ្មែរក្រមគ្រប់រូបជាប្រជាពលរដ្ឋខ្មែរក្រម7ទៅ8លានអ្នកសពថ្ងៃយើងថាវត្តមានមានប្រហែលប៉ុណ្្នឹងចុះហើយយើងចង់បាននៅអ្វីដែលជាភាពយុត្តិធម៌និងឯករាជ្យឯករាជ្យនេះមិនមានមានន័យថាយើងទាមទារឯករាជ្យពីវៀតណាមមកយើងជាម្ចាស់ទឹកម្ចាស់ដីឯករាជ្យកាន់កាប់ទីទេមិនមានអញ្ចឹងទេយើងឯករាជ្យអ្វីដែលយើងមានសិទ្ធិធ្វើដោយខ្លួនឯងធ្វើហើយវាមិនមានអ្នកណាមកប៉ះពាល់ដល់យើងនោះឯករាជ្យអញ្ចឹងក្នុងសង្គមរបស់យើងនឹងឧទាហរណ៍ដូចជាភាពគេហៅថាស្វ័យយ័តឬក៏អីចឹងអង់គ្លេសគេហៅថាពីណែពីគេហៅ determination អា determination ណែ self determination ហ្នឹងណាអាស្វ័យយ័តឬក៏ស្វ័យសម្រេចហ្នឹងអុយអារឿងទាំងអស់ហ្នឹងខ្ញុំបកណាខ្ញុំបាទសម្លឹងមើលឃើញថាអររយៈពេល14ឆ្នាំហើយដែលរដ្ឋាភិបាលវៀតណាមនឹងបានចុះកតិកាសញ្ញានៅក្នុងអាយុ UN Drip នឹងទទួលស្គាល់ណាប៉ុន្តែគ្មានការយកមកអនុវត្តនៅក្នុងប្រទេសវៀតណាមនេះជាពិសេសលើប្រជាពលរដ្ឋខ្មែរក្រមនឹងមានវត្តមានខ្មែរក្រមនឹង7ទៅ8លានអ្នកប៉ុន្តែវៀតណាមឆ្លើយប្រាប់ទៅអន្តរជាតិថាមាន1លានផ្លាយអ្នកឃើញទេហើយវត្តរាមនានានឹងក៏មិនបានប្រាប់គេច្បាស់ទេព្យាយាមបំបត្តិផោះតាំងដោយឲ្យប្រសង់ខ្មែរមួយចំនួនតូចទៅប្រជុំហាណូយហ្នឹងហើយឲ្យព្រមចុះហត្ថលេខាទទួលស្គាល់ឲ្យប្រសង់វៀតណាមជាប្រធាននៃសមាគមពុទ្ធសាសនានៅវៀតណាមមានតែមួយទេឡើយអត់មានពុទ្ធសាសនាពីរទេកាលនៅវៀតណាមនេះដែលអន្តរជាតិដឹងហ្នឹងទៅតាមណៃអង្គការរដ្ឋាភិបាលកុម្មុយនីសវៀតណាមហ្នឹងមានតែមួយទេតែគេធ្វើហ្នឹងអ ូមានតែមួយហ្នឹងមិនមែនតថាមហាយានធម្មយាននេះទៀតគេដឹងថានៅអង្គការសាសនានៅពុទ្ធសាសនាវៀតណាមហ្នឹងហ្មងអូមានប្រធានហ្នឹងគឺជនជាតិវៀតណាមជាប្រធានណាគេជាមហាយានហ្នឹងគេជាប្រធានអានេះជារឿងមួយដែលបំបត្តិសិទ្ធិសេរីភាពរបស់យើងយើងអត់មានភាពយុត្តិធម៌ភាពឯករាជ្យអាហ្នឹងជារឿងពិតប៉ុន្តែដើម្បីបំបត្តិនៅភាពឯករាជ្យណាបំបត្តិនៅភាពអយុត្តិធម៌និងភាពមិនឯករាជ្យនេះបើយើងគ្រប់គ្នាជាប្រជាពលរដ្ឋខ្មែរក្រមយើងទន្ទឹងឲ្យរដ្ឋាភិបាលវៀតណាមមកធ្វើឲ្យយើងនឹងពុំមានរឿងកើតឡើងដូច្នោះទេខ្ញុំជឿថាទោះបីយើងរងចាំ100ឆ្នាំទៀតក៏វៀតណាមរដ្ឋាភិបាលវៀតណាមនឹងមិនធ្វើឲ្យយើងដែរតើតើយើងជាខ្មែរក្រមគ្រប់រូបនឹងមានការភ្ញាក់រលឹកណាឥឡូវឧទាហរណ៍ថាវត្តអារាមនានាឥឡូវយើងមាន461វត្តនៅតែដីកម្ពុជាក្រមទាំង21ខេត្តហ្នឹងយើងមាន460វត្ត61វត្តសូមមកប្រសង់គ្រប់វត្តព្រះអង្គឆាន់ចង្ហាន់ហ្នឹងមានធ្វើអីប្រសង់នីតិប្រសង់ហ្នឹងមានតែសិក្សារៀនសូត្រភាសាខ្មែរពុទ្ធសាសនាពុទ្ធវត្តបន្តពីនោះមកយើងត្រូវធ្វើអ្វីទៀតត្រូវតែបើកសាលារៀនភាសាបាលីឬវិន័យឬក៏ភាសាខ្មែរមិនត្រឹមតែសម្រាប់ប្រសង់ទេគឺថាដល់ពុទ្ធបរិស័ទដែលជាក្រហស្នឹងយុវជនយុវនារីណាក៏ដោយដែលមានបំណងចង់សិក្សានឹងដើរមកដល់សូមឲ្យមករៀននៅក្នុងវត្តនឹងក៏បានដែរដើម្បីយើងបង្កើតខ្លួនឯងយើងសៀមទាសុំច្បាប់រដ្ឋាភិបាលវៀតណាមឲ្យត្រឹមត្រូវមើលបើគេតម្រូវឲ្យយើងសុំច្បាប់ពីព្រោះអានឹងច្បាប់គេគៀបសង្កត់យើងប៉ុន្តែសុំច្បាប់បើគេឲ្យយើងសុំដើម្បីជៀសវាងការចាប់ដាក់គុកតែបើយើងបើកសាលារៀនបង្ហាត់អក្សរសាស្ត្រខ្មែរឲ្យគេមកចាប់ធ្វើទោសបុកម្នេញយើងមានសហព័ន្ធនៅបរទេសដើម្បីធ្វើការអន្តរាគមជាអំពើទំលោភបំពាននៅលើសិទ្ធិមនុស្សអន្តរជាតិគេហៅ international law ហ្នឹងដែលទទួលស្គាល់សិទ្ធិនៃជនជាតិដើមមានសិទ្ធិសេរីភាពក្នុងការរៀនសូត្រក្នុងការរក្សានៅអក្សរសាស្ត្រប្រពៃណីវប្បធម៌របស់ខ្លួនយើងត្រូវតែធ្វើដោយខ្លួនឯងយើងមិនអាចរងចាំរដ្ឋាភិបាលវៀតណាមធ្វើយើងទេដូច្នេះយើងត្រូវតែធ្វើយ៉ាងម៉េចដើម្បីបង្កើតសាលារៀនឲ្យបានគ្រប់វត្តបង្ហាត់ភាសាខ្មែរបង្ហាត់តង់បាលីតង់អីគ្រប់សពដើម្បីឲ្យ
ជនជាតិខ្មែរក្រមយុវជនខ្មែរក្រមនោះមានការរៀនសូត្របានច្រើនយល់ដឹងអំពីវប្បធម៌ខ្មែរក្រមអក្សរសាស្ត្រខ្មែរក្រមហើយជាពិសេសទៅទៀតដល់ថ្ងៃមួយយើងនឹងអាចរៀននៅប្រវត្តិសាស្ត្រខ្មែរក្រមដល់ពិតប្រាកដកាលណាបើយុវជនខ្មែរក្រមគ្រប់គ្នាអាចរៀនប្រវត្តិសាស្ត្ររបស់ខ្មែរក្រមបានដល់ពិតប្រាកដចេះដឹងនៅប្រវត្តិសាស្ត្ររបស់ខ្មែរក្រមថាអញមកពីណាមកណាឪពុកអញមកពីណាមកជីតាអញមកពីណាមកជីទួតអញមកពីណាមកស្គាល់ហើយអត្តសញ្ញាណរបស់ខ្លួនហ្នឹងដូច្នេះវៀតណាមមិនអាចបំបត្តិបានទេហើយបើយើងជាខ្មែរក្រមយើងបន្តស៊ូក្នុងការសិក្សារៀនសូត្រនេះមួយតស៊ូដើម្បីសិទ្ធិសេរីភាពនេះមួយហើយតស៊ូដើម្បីការណែបង្ហាញនៅអវ័យដែលជាអត្តសញ្ញាណរបស់ខ្មែរក្រមនេះយើងនឹងត្រូវគៀបសង្កត់ម្ដងបន្តិចម្ដងបន្តិចទីបំផុតដោយបងអូនតាំងថាអញ្ចឹងវាអាចបាត់បង់ទៅក្នុងពិភពលោកហ្នឹងបាត់បង់ទីបំផុតដោយយើងអស់ភាសាអស់អក្សរសាស្ត្រយើងបាត់ហើយអក្សរសាស្ត្រសំខាន់ណាស់តែបាត់ហ្នឹងវាតែតែបន្តម្ដងតិចម្ដងតិចបាត់ទៅលីងអស់ទៅដូច្នេះកត្តា3យ៉ាងដែលយើងត្រូវធ្វើហ្នឹងទី1យើងត្រូវទៅរួមរួមគ្នាបង្កើតសាលារៀនឲ្យមានគ្រប់វត្តទាំង461វត្តនៅគ្រប់ខេត្តហ្នឹងទី2យើងធ្វើម៉េចគៀងគូឲ្យប្រជាពលរដ្ឋខ្មែរទាំងយុវសាមណៈយុវជនទូទៅហ្នឹងឲ្យមានចិត្តសិក្សារៀនសូត្រអក្សរសាស្ត្រខ្មែរទី3ពេលសិក្សារៀនសូត្រហើយនេះយើងមានអ្វីដែលជាបង្អែកពីក្រោយនេះ UN Drip សេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិនេះជាខែលមួយដែលជួយយើងពីក្រោយជាឧបករណ៍ណាឧបករណ៍ដូចលោកទាសេនសាមានប្រសាសន៍មកឧបករណ៍ធ្វើអីបើយើងធ្វើស្រែចម្ការយើងមានអីមានចបមាននង្គ័លមានអីចឹងមានកណ្ដៀវមានណែអីដងឆក់អីសម្រាប់រែកពុនអីគប់សពចឹងបើយើងទៅធ្វើចម្ការក៏យើងមានអាគ្រឿងឧបករណ៍សម្រាប់ធ្វើចម្ការយ៉ាងណាមិញយើងទៀនទាច្បាប់ក៏យើងមានច្បាប់នៅពីក្រោយខ្នងយើងយើងត្រូវសិក្សាយុអិនឌ្រីបនឹងឲ្យចេះច្បាស់ហើយនឹងច្បាប់ផ្សេងផ្សេងដែលតាក់ទងនឹងជនជាតិដើមដែលអង្គការសហប្រជាជាតិបានប្រកាសចេញមកហើយរដ្ឋាភិបាលវៀតណាមទទួលស្គាល់ជាកិច្ចការសញ្ញាក្តីជាអនុសញ្ញាក្តីត្រូវតែយកមកអនុវត្តដល់ថ្ងៃណាមួយបងប្អូនប្រជាពលរដ្ឋខ្មែរក្រមនឹងយល់ច្បាស់ភាសាខ្មែរចេះនៅច្បាប់អន្តរជាតិនេះយើងអាចក្រោកតស៊ូដោយសន្តិវិធីទាមទារអរដ្ឋាភិបាលវៀតណាមទទួលស្គាល់ខ្មែរក្រមជាជនជាតិដើមពេលដែលយើងបានម្ចាស់ជាជនជាតិដើមហើយត្រូវតែអនុវត្តហើយនឹងច្បាប់នឹងវាចេញមកអានេតិតៃតលនឹងបាននៃចំណងជើងនៃជនជាតិដើមចំណងជើងនៃជនជាតិដើមគឺសម្រាប់ទាមទារនៅដីធ្លីទឹកដីនិងធនធានផ្សេងៗដែលជាកម្មសិទ្ធិរបស់ខ្មែរក្រមគ្រប់រូបហើយបើយើងមិនតស៊ូមិនធ្វើមិនបានទេគេមិនអោយយើងទេនៅដីចាំនឹងគេមិនអោយយើងទេតតែយើងធ្វើគ្រប់គ្នារួមធ្វើគ្រប់គ្នាយើងតស៊ូដោយសន្តិវិធីខ្ញុំបកកាលណាសូមបន្ថែមប៉ុណ្ណឹងលោកគុណបើបងប្អូនមិនតន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្នាផងសូមអរគុណ។